ាសូមជម្រាបសួរទៅដល់បងប្អូនចាពុកម៉ែទាំងអស់ចាដែលកំពុងទស្សនាទីនេះក៏ដូចជាតាមកម្មវិធីក្នុងប្រទេសនិងក្រៅប្រទេសផងដែរចាជួបគ្នានៅបាត់ក្រោយចាសូមអរគុណ